្របីមេក្របីមេវាជួយធ្វើស្រែមិនដែលទុំនេធ្លាប់តែចាប់វាភ្ជួររងក្របីខ្ញុំស្លូតជួយធ្វើការមិនដែលជុំទង់ទាំងជួទាំងរងវាមិនដែលប្រកែកឡើយលក់ក្របីមេចោលលូកចោលព្រោះម៉ែឈឺធ្ងន់ក្នុងពេលភ្ជុំបិណ្ឌលោកមិនទាន់ជាសះស្បើយបានចូលព្យាបាលប្រាក់មួយរៀលគាត់ក៏គ្មានឡើយថាថ្នាំពេទ្យអើយមិនផបានលក់មេឃ្លៀចម៉ែដេកក្នុងខ្ទមយូរខែយូរថ្ងៃកូនប្រុសកូនស្រីមិនឃើញអ្នកណាទៅទ្រាំព្រោះម៉ែគាត់ក្រគេក៏គាត់ធ្ងោទួញយំលក់ក្របីមេខ្ញុំស៊ូយំព្រួងគុណម្ដាយថ្លៃបានគុណក្របីមេក្របីមេម៉ែរស់សុំថ្ងៃគិតទៅអាឡៃម្ដាយថ្លៃគាត់អង្ចំបែងពេលឃើញក្របីគេនឹកដល់ក្របីខ្លួនឯងម៉ែបានយុងវែងក៏ព្រួប្រាក់លក់មេឃ្លៀចទ្រមព្រោះម៉ែគាត់ក្រគេក៏គាត់ធ្ងោទួញយំលក់ក្របីមេខ្ញុំស៊ូយំព្រួងគុណម្ដាយថ្លៃបានគុណក្របីមេក្របីមេម៉ែរស់សុំថ្ងៃគិតទៅអាឡៃម្ដាយថ្លៃគាត់អង្ចំបែងពេលឃើញក្របីគេនឹកដល់ក្របីខ្លួនឯងម៉ែបានយុងវែងក៏ព្រួប្រាក់លក់មេឃ្លៀច